ជាម្ចាស់បានចាត់លោកសាំសុនឲ្យមកចាប់កំណើតក្នុងគ្រួសារលោកម៉ាណូអាដើម្បីជួយសង្គ្រោះសាសអ៊ីស្រាអែលពីសាសភាឡេស្ទីនដ៏មានអំណាចព្រះជាម្ចាស់បានប្រទានពរដល់លោកសាំសុនហើយដោយមានការបណ្ដាលចិត្តពីព្រះវិញ្ញាណរបស់ព្រះលោកបានធ្វើដំណើរទៅកាន់ស្រុករបស់ពួកភាឡេស្ទីនខណៈពេលដែលពួកចៅហ្វាយមុនបានដឹកនាំសាសអ៊ីស្រាអែលធ្វើសង្គ្រាមប្រឆាំងនឹងប្រជាជាតិជិតខាងលោកសាំសុនមិនបានចាប់ផ្ដើមធ្វើសង្គ្រាមដើម្បីសង្គ្រោះអ៊ីស្រាអែលនោះទេប៉ុន្តែលោកបានប្រើវិធីសាស្ត្រមួយដែលប្លែកពីពួកចៅហ្វាយដទៃទៀតដើម្បីប្រយុទ្ធជាមួយសាសភាឡេស្ទីនតែម្នាក់ឯងលោកសាំសុនបានសម្រេចចិត្តរៀបការជាមួយស្ត្រីម្នាក់ដែលរស់នៅក្រុងធីមណាដែលជាក្រុងរបស់សាសភាឡេស្ទីនសូម្បីតែមេដាបិតារបស់លោកក៏មិនយល់ពីហេតុផលរបស់លោកដែរហើយបានសួរថាក្នុងពួកស្រីក្រមុំទាំងប៉ុន្មានជាសាច់ញាតិឯងក្នុងសាសឯងនេះតើគ្មានអ្នកណាមួយទេឬអីបានជាឯងចង់យកប្រពន្ធពីពួកភាឡេស្ទីនជាមនុស្សដែលមិនកាត់ស្បែកវិញចំណែកពួកភាឡេស្ទីនវិញក៏មិនបានសង្ស័យលើលោកសាំសុនដែរដោយពួកគេគិតថាដោយសារគេចង់រៀបការជាមួយស្ត្រីរបស់សាសយើងតើគេចង់ខ្លាចជាមនុស្សរបស់សាសយើងដែរឬក្នុងពេលធ្វើដំណើរទៅក្រុងធីមណាដើម្បីជួបស្ត្រីដែលលោកត្រូវរៀបការជាមួយលោកសាំសុនបានជួបនឹងសិង្ហស្ទាវមួយក្បាលសិង្ហនោះបានក្រហមដាក់លោកហើយនៅខណៈនោះឯងព្រះវិញ្ញាណរបស់ព្រះបានបណ្ដាលចិត្តលោកឲ្យមានកម្លាំងខ្លាំងលោកសាំសុនបានប្រយុទ្ធជាមួយសិង្ហនោះដោយដៃទទេយោងតាមព្រះគម្ពីរលោកសាំសុនបានហែកសិង្ហស្ទាវនោះដាច់ចេញពីគ្នាយ៉ាងងាយស្រួលដូចជាហែកកូនពពែអញ្ចឹងអ្វីដែលកាន់តែគួរឲ្យភ្ញាក់ផ្អើលនោះគឺនៅពេលក្រោយមកទៀតការលោកសាំសុនបានដើរកាត់កន្លែងដែលសិង្ហនោះបានស្លាប់លោកបានឃើញមានវងឃ្មុំនិងទឹកឃ្មុំនៅក្នុងខ្មោចសិង្ហនោះលោកសាំសុនក៏បានភ្លក់ទឹកឃ្មុំហើយបានយកខ្លះទៅឲ្យឪពុកម្ដាយរបស់លោកដែរនៅក្នុងថ្ងៃមង្គលការរបស់លោកសាំសុនមានសាសភាឡេស្ទីនចំនួន30នាក់ត្រូវបានអញ្ជើញឲ្យចូលរួមក្នុងពិធីជប់លៀងលោកសាំសុនបានដាក់រង្វាន់ជាសម្លៀកបំពាក់ធ្វើពីសំពត់ទេសឯក30បន្លាស់និងអាវក្រៅ30បន្លាស់ហើយបានដាក់ប្រស្នាមួយដល់ពួកគេក្នុងពួកគេត្រូវរកចម្លើយឲ្យឃើញក្នុងរយៈពេល7ថ្ងៃនៃពិធីជប់លៀងប្រស្នានោះគឺពីអាហែកស៊ីមានចំណេញជាចំណីហើយមិនបង្អែមចេញពីអាខ្លាំងពូកែវាគឺជាប្រស្នាអំពីសិង្ហដែលលោកសាំសុនបានសម្លាប់និងទឹកឃ្មុំដែលលោកបានរកឃើញនោះឯងនៅពេលដល់ថ្ងៃចុងក្រោយនៃពិធីជប់លៀងពួកភាឡេស្ទីននៅតែរកចម្លើយមិនឃើញដូច្នេះពួកភាឡេស្ទីនបានគំរាមប្រពន្ធរបស់លោកសាំសុនថាបើនាងរកចម្លើយមិនឃើញទេពួកគេនឹងដុតផ្ទះនាងចោលប្រពន្ធលោកសាំសុនក៏យំអង្វរឲ្យលោកប្រាប់ចម្លើយលោកសាំសុនគ្មានជំរើសក៏ប្រាប់ចម្លើយទៅប្រពន្ធហើយនាងក៏ប្រាប់ទៅពួកភាឡេស្ទីនបន្តនៅថ្ងៃទី7បរិសុទ្ធទាំង30នាក់បានមកជួបលោកសាំសុនហើយឆ្លើយដូចជាពួកគេរកឃើញដោយខ្លួនឯងអីចឹងលោកសាំសុនបានទៅក្រុងភាឡេស្ទីនមួយទៀតហើយបានយកសម្លៀកបំពាក់មកឲ្យបរិសុទ្ធទាំងនោះបន្ទាប់មកដោយក្តីខឹងសម្បារលោកក៏ត្រឡប់ទៅផ្ទះឪពុកលោកវិញហើយមួយរយៈក្រោយមកលោកបានត្រឡប់មករកប្រពន្ធលោកវិញប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនោះគឺនាងបានរៀបការជាមួយបរិសុទ្ធម្នាក់ផ្សេងទៀតបាត់ទៅហើយលោកសាំសុនខឹងយ៉ាងខ្លាំងលោកបានប្រកាសថាលើកនេះគ្មាននរណាម្នាក់អាចខឹងលោកបានឡើយបើទោះជាលោកធ្វើបាបពួកភាឡេស្ទីនក៏ដោយលោកសាំសុនបានចាប់សត្វកញ្ជ្រោងចំនួន300ក្បាលច្រើនជាងចំនួនបរិសុទ្ធ30នាក់នោះ10ដងរួចចងកន្ទុយពួកវាជាប់គ្នាយកចន្លោះមកចងកន្ទុយដែលកំពុងឆេះហើយលែងពួកវាឲ្យចូលទៅក្នុងវាលស្រែរបស់ពួកភាឡេស្ទីនពួកភាឡេស្ទីនបានរងការខូចខាតយ៉ាងធ្ងន់ធ្ងរលើសពីការធ្វើសង្គ្រាមទៅទៀតមិនត្រឹមតែភោគផលក្នុងស្រែប៉ុណ្ណោះទេសូម្បីតែចំការទំពាំងបាយជូរនិងចំការអូលីវក៏ត្រូវបានភ្លើងឆេះអស់គ្មានសល់ដែរតើការប្រយុទ្ធរបស់លោកសាំសុនពិតជាប្លែកខ្លាំងណាស់ពីការប្រយុទ្ធរបស់ពួកចៅហ្វាយដទៃទៀតនៅក្នុងព្រះគម្ពីរចៅហ្វាយមែនទេទោះបីជាលោកមិនបានដឹកនាំមនុស្សរាប់ម៉ឺននាក់ទៅច្បាំងដូចជាលោកកេឌៀនក៏ដោយប៉ុន្តែលោកសាំសុនដែលត្រូវបានបណ្ដាលចិត្តដោយព្រះវិញ្ញាណរបស់ព្រះបានប្រយុទ្ធក្នុងសមរភូមិផ្ទាល់ខ្លួនរបស់លោកប្រឆាំងនឹងទីក្រុងនានារបស់សាសភាឡេស្ទីនដោយកម្លាំងនិងប្រាជ្ញា